ជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីខ្ញុំបាទជាវេជ្ជបណ្ឌិតបុលាយសុភាថ្ងៃនេះខ្ញុំនឹងធ្វើការឆ្លើយសំណួររបស់ប្អូនស្រីម្នាក់ដែលគាត់ខមមិនសួរខ្ញុំថាលោកគ្រូខ្ញុំលឺគេថាទឹកដោះគោល្អជាងទឹកដោះម្ដាយតើពិតមែនទេសំណួរទី2ខ្ញុំលឺចាស់ចាស់ប្រាប់ថាឲ្យកូនបើដោះផ្ទាល់ធ្វើឲ្យដោះរបស់យើងយាធ្លាក់ខូចត្រង់ទ្រាយតើវាជារឿងពិតមែនទេលោកគ្រូសូមលោកគ្រូជួយបកស្រាយអញ្ចឹងខ្ញុំនឹងឆ្លើយសំណួររបស់ប្អូនសំណួរទី2មុនដែលប្អូនសួរថាការឲ្យកូនបើដោះដោយផ្ទាល់ហ្នឹងធ្វើឲ្យខូចសដន់តើពិតឬអត់នេះគឺជាការយល់ខុសមួយទាំងស្រុងការបំបៅដោះកូនមិនធ្វើឲ្យសដន់របស់ស្ត្រីហ្នឹងខូចខាតនោះទេទោះបីជាបើកូន3-4ក៏ដោយក៏អត់មានបញ្ហាដែរអារឿងដោះជាធ្លាក់នេះដោយសារកតាមួយពីកណ្ដាលរបស់គាត់កតាមណោពូចឥឡូវមើលអ្នកខ្លះអត់មានប្តីអត់មានកូនផងមិនក៏គាត់ដោះគាត់ជាដែរឥឡូវយើងមើលទៀតអ្នកខ្លះទៀតគឺបញ្ហាដោយសារគាត់ពាក់អាវតំណប់អត់ធំទៅអាហ្នឹងក៏ជាកតាធ្វើឲ្យដោះគាត់នឹងឆាប់ជាធ្លាក់ខូចខាតដែរហើយសំណួរទី1របស់ប្អូនសួរថាទឹកដោះគោអានឹងទឹកដោះម្ដាយហ្នឹងមួយណាល្អជាងសំណួរនេះខ្ញុំពិបាកឆ្លើយបន្តិចឥឡូវខ្ញុំបកស្រាយមួយមួយហើយអ្នកទាំងអស់គ្នាយកទៅពិចារណាខ្លួនឯងថាតើមួយណាល្អយកមួយនឹងទៅឥឡូវនិយាយពីទឹកដោះគោទឹកដោះគោគេប្រើសម្រាប់អ្នកដែលគ្មានពេលវេលាគ្រប់គ្រាន់បំបើកូនគេធ្វើការឆ្ងាយគេជាប់រស់ស៊ីដែលយើងដឹងហើយថាស្ត្រីសម័យឥឡូវគេមានមុខរបររបស់គេរស់ស៊ីផ្ទាល់ខ្លួនមកគេឈប់បានយូរទេហើយអ្នកខ្លះទៀតម្ដាយហ្នឹងគាត់កើតមានជំងឺឆ្លងមួយចំនួនដូចជាជំងឺអេដឬក៏ជំងឺថ្លើមអាហ្នឹងក៏មានការប្រឈមឆ្លងទៅកូនតិចតួចដែរអញ្ចឹងគេអត់ឲ្យអាចឲ្យបើកដោះបានទេឲ្យបើកតកោណាប៉ុន្តែសម័យឥឡូវល្អគឺមានម៉ាស៊ីនបូមទឹកដោះគោវាបូមទឹកដោះទុកបានឲ្យកូនទៅបូមពីផឹកទុកឲ្យល្ងាចបានណាឥឡូវយើងទៅមើលទឹកដោះម្ដាយវិញវាមានប្រយោជន៍ខ្លះទឹកដោះម្ដាយវាជួយផ្ដល់សារធាតុផ្សំដល់កូនណាកូនដែលបើកទឹកដោះវាអត់ងាយឈឺទេបើកូនបើកទឹកដោះគោវាងាយឈឺណាសុខភាពវាខ្សោយវាអត់មានអង្គតិកលការពីណាហើយវាជួយឲ្យអាចប្រៃនឹងឆាប់ចេញមកអស់ពីពោះរបស់កូនហ្នឹងហើយវាផ្ដល់អាសារធាតុអាមីក្រូសារជាតិសំខាន់សំខាន់ដូចជាវីតាមីន A ហើយក៏ជាតិដែកជាដើមហើយជួយទប់ស្កាត់មិនឲ្យកូននឹងមានប្រតិកម្មអាឡែស៊ីដូចជាផ្ដាសាយជំងឺហឺតអីទេវាផ្ដល់សារធាតុចិញ្ចឹមគ្រប់គ្រាន់ទៅឲ្យកូនសម្រាប់រាងកាយខួរក្បាលនិងសតិបញ្ញារបស់កូនជាពិសេសទឹកដោះម្ដាយវាអត់មានចរាចាយលុយអស់ថវិកាទេឥឡូវយើងទៅមើលសារធាតុនៅក្នុងទឹកដោះម្ដាយនិងទឹកដោះកូនវាខុសគ្នាមិនអញ្ចឹងយើងទៅមើលណាអរគ្នាឥឡូវយើងមើលទី1សារធាតុអាហារនៅក្នុងទឹកដោះម្ដាយមានជាង200ប្រភេទបើនៅក្នុងទឹកដោះកូនវិញមានតែ60ប្រភេទទេទី2ប្រូតេអ៊ីនក្នុងទឹកដោះម្ដាយវាងាយរំលាយនិងមិនធ្វើឲ្យកើតប្រតិកម្មចាញ់ទេបាទនៅទឹកដោះគោវិញមានពិបាករំលាយនឹងធ្វើឲ្យកើតប្រតិកម្មចាញ់ទី3ជាតិស្ករឡាក់តូសក្នុងទឹកដោះម្ដាយមានច្រើនជាងសត្វចិញ្ចឹមទឹកកូនដោយទឹកដោះទាំងអស់
បើនៅក្នុងទឹកដោះគោវិញមានតិចតួចបំផុតទី4គឺជាតិខ្លាញ់ក្នុងទឹកដោះម្ដាយមានច្រើនក្នុងទឹកដោះគោអត់មានទេហើយប្រព័ន្ធប្រឆាំងហើយនឹងអរម៉ូន DHA និង AA ហ្នឹងឯងគឺទឹកដោះម្ដាយមានទឹកដោះគោគ្មានទេហើយសារធាតុជំរុញឲ្យមានការធំធាត់ហ្នឹងទឹកដោះម្ដាយមានទឹកដោះគោគ្មានទេហើយសារធាតុដែកទឹកដោះម្ដាយមានតិចជាងទេប៉ុន្តែវាបឺតស្រូបទៅឲ្យគោនឹងល្អបានទៅដល់20ទៅ 70% បាននៅក្នុងទឹកដោះគោវិញសារធាតុដែកវាមានច្រើនតែវាបឺតស្រូបទៅឲ្យគោនឹងបានតែ4ទៅ 7% ប៉ុណ្ណោះស្ត្រីទាំងអស់ក្រោយពីបានស្ដាប់ខ្ញុំបកស្រាយរួចហើយអាចជ្រើសរើសវិធីបំបៅដោះគោតាមវិធីណាក៏បានជាជម្រើសរបស់លោកអ្នកប៉ុន្តែជាយោបល់របស់ខ្ញុំគឺការបំបៅដោះគោគឺល្អជាងគេបំផុតហើយសូមអរគុណក្រោយពីទស្សនាវីដេអូរួចហើយសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេពី Channel YouTube របស់លោកវេជ្ជបណ្ឌិតប៊ុនឡាយសុភាសូមអរគុណ